បងណាខ្លះដែលនៅចាំតាក់ទងទៅនឹងប្រភេទស្រាដែលយើងធ្លាប់ញ៉ាំជាមួយនឹងមិត្តភ័ក្តិនៅពេលដែលយើងជុំគ្នាជាប្រភេទស្រាសខ្មែររបស់យើងហើយប្រភេទស្រាហ្នឹងគេឲ្យឈ្មោះថាជាប្រភេទស្រាអុកហើយបងណាខ្លះដែលនៅចាំមិត្តភ័ក្តិដែលញ៉ាំស្រាសជុំគ្នាពេលអត់តឡើងមកបំពេញអញ្ចឹងណាអញ្ចឹងខ្ញុំនឹងធ្វើជាប្រភេទស្រាអុកឲ្យបងមើលទាំងអស់គ្នាហើយនៅក្នុងនោះមានតែប្រភេទស្រាសជាមួយនឹង lem juice ហើយយើងមានជាប្រភេទកូកាបែបនេះអញ្ចឹងយើងដាក់អុកទៅហើយសម្រាប់ស្រាអុកសំខាន់បំផុតយើងមានស្រាសកូកា lem juice ជាមួយនឹងប្រភេទកែវជាពិសេសកណាត់គ្រាប់ពីលើអូខេខ្ញុំចាប់ដើមធ្វើឲ្យបងមើលទាំងអស់គ្នាកណាត់យើងរកតែកណាត់ស្អាតបែបនេះមកអញ្ចឹងយើងទុកកណាត់នេះនៅពីមុខនេះបន្តមកទៀតយើងចាប់ដើមចាក់ស្រាសអញ្ចឹងយើងចាប់ដើមចាក់ស្រាសមកនេះស្រាសខ្មែរឈ្ងុយខ្ញុំចាក់ប៉ុណ្្នឹងទេកែវធំយើងចាក់តាមធំមកអូខេអញ្ចឹងយើងប្រើជាប្រភេទក្រូចឆ្មាអូខេក្រូចឆ្មា15បានអីបាច់កណត់ទេបងអូខេបន្តមកទៀតត្រៀមចិត្តក្រូចឆ្មាហើយទម្លាក់ចូលក្នុងមកក្រូចឆ្មាយើងកុំច្របាច់ខ្លាំងពេកចឹងកូការបស់យើងតិចទៀតមកអូខេអញ្ចឹងខ្ញុំនឹងចាប់ដើមអុកអូខេអញ្ចឹងពេលដែលយើងអុកហើយបើយើងអុកលឿនវាឡើងពពុះបែបហ្នឹងណាអញ្ចឹងយើងដាក់កកមកជា